ថ្ងៃនេះខ្ញុំចង់សួរបងអូនខ្ញុំបន្តិចចង់សួរថាគាត់ទៅទៅចិនគាត់គុំនងអី តាលុក ជួយសើចអញសួរថាទៅទៅចិននឹងទៅធ្វើអីគេ ទៅទៅធ្វើការហ្នឹងអញ រលុយហ៎គួរ រ តែ លុយហ៎ អី ដេកស៊ីមកឲ្យស៊ីមិនសួរអី ច បាញ ង់និយាយចឹងហើយតែចង់និយាយថាទៅចិននឹងទៅគុំនងពិតប្រកបគេឲ្យស្បីខ្លួនគេសួរសិនមើលខ្លាចសិនមើល អូស៊ីរលុយ ទៅរកស៊ីទៅធ្វើទៅធ្វើការរលុយហ្នឹងឯងអញអស់ ចាំបងប្អូនពុកម៉ែហ្នឹង ចាំនៅគេខ្លះមើលធ្វើនិយាយ ហើយចាំ អត់តែមានលុយសិន អូហេគេតន់ដឹងឯណាហងតន់បានតន់បានតផងហ្នឹង ទៅមកទៅទៅបងសួរហើយព្រោះយើងម៉ោង4នឹងទៅអញ្ចឹងណា ម៉ោង4ទៅតាទៅហ្នឹងតាទៅដល់មានលុយច្រើនផ្ញើមកផ្ទះតានេះប្អូនចេះឲ្យបងអឺ100 200អីចាយទៅនេះណា បើអត់ទេកាណែកាមេរ៉ាមានប៉ិតហ៎យ៉ា តាលុក អញជួអញជួមុនមុនហើយហើយដល់ពេលអញជួថែមទៀត ចុះប្រាប់ហើយថាតើមានលុយមិនឲ្យ អញជួមកខាងនោះមកកាមេរ៉ាទៅនោះនោះទៅនោះជួយហើយដូចដូចរៀងដូចអែបគឿនខាងមកបងប្អូនអានោះពុនខ្ញុំឥឡូវសួរបងប្អូនតទេថាគោលបំណងពិតប្រកបថាអីមិញថាអីណាចឹងហ៎អេ គឺសួរតែ ម៉ៃនៅចប់ជាអីម៉ៃចប់ជាមក ចិត្តទៅអត់សួរ ទេ ទេ ផងណា អាលឺកាលលឺ ទៀតសួរដល់ចំណុចហើយ បានមកលេ បងប្អូនឯងថាជួយជួយអីខ្លះ តែមានលុយ មានលុយជួយគ្រួសារ តែមានលុយហើយតែធ្វើការរកលុយបានច្រើនច្រើនជួយគ្រួសារចឹងបើបងខ្វះខាតអីចឹងអាចរកប្អូនបានចឹងណាតែខ្ចីអត់អត់មិនមែនសុំទេណាសុំ ថោកទៀតអត់ដែល អេគេមានមានពេលគេឲ្យដែរ បើមានគេឲ្យ គេឲ្យទួយ50 60រៀល100ហ្នឹង អញទៅពីសុភាហ្នឹងចង់សួរថាអារឿងជួយនេះទេ បើជួយបើសមត្ថភាពអូនមានច្រើន មានជួយ ច្រើនមានតិចជួយតិចចឹងណា អូខេ ហ្នឹងហើយបងប្អូនឥឡូវខ្ញុំបានសួរគាត់ឥឡូវឥឡូវចេះខ្ញុំចង់សួរម្ដងពីមុនបន្តិចមីខ្ញុំនឹងសួរបន្តិចណាបងប្អូនកាមេរ៉ាទៅបន្តិចមីឥឡូវខ្ញុំសួរមីឯងបន្តិចមើលពេលដែលបានក្មួយឡើងទៅទៅទៅស្រុកគេចឹងណាមីឯងគិតមើល អើធ្វើសុខបាយណា មួយសុខបាយតាម ជោ ផ្លូវ គជ័យបាយតាមផ្លូវ ស៊ីមានបាន តែក៏មានបានហើយប៉ុន្តែមានបានរបៀបម៉េចបើឥឡូវហ្នឹងគេគេថាជួយយើងគេថាតាមលទ្ធភាពទេ អាចវាហេតុខួយមានក៏ជួយបើអត់ អត់មានក្មួយជួយ បើអត់ធម្មតា ជួយតាមលទ្ធភាពដូចក្មួយថាចឹងហា អញ្ចឹងហើយឥឡូវនេះយើងយើងសួរ តាម មុន ពេល ប៉ុណ្ណឹងឥឡូវ មក ឥឡូវនេះយើងសួរ នេះមកគេជួយឲ្យសុទ្ធមក ឥឡូវសួរពូសិន គេតើ ឥឡូវចេះលុយម៉ៃនេះគាត់ ឥឡូវតាអេគាត់មកតាចិត្តអេស្កៅពេលអាកុំតាត់ចិត្តពេលអាអាបាទ ឥឡូវក្មួយនេះក្មួយនេះក្មួយម្នាក់ហ្នឹងគាត់ទៅយកក្រៅចិត្តភ្លឺហ្នឹងហើយឥឡូវហ្នឹងពួកឯងមានអីជូនពរទៅគាត់ អឺណៃពូថាគេគេពេលអាណៃពូសូមអរគុណដែលក្មួយទៅឲ្យក្មួយមានសុខភាពល្អបើពេលគាត់មានលុយគាត់អាចជួយយើងខ្លះឬមិនជួយបានដែរសំខាន់អត់ឲ្យក្មួយមានសុខភាពល្អទៅបានក៏ក្មួយមានតែភាពជួយក៏ជួយអឺថាអើបើថាក្មួយមានលុយទៀតណា បាទ អើគាត់ជូនពូ10រៀលព្រាក៏អរគុណមួយដែរព្រោះតាមលទ្ធភាពគាត់គាត់មានគាត់ជួយច្រើនមានតិចក៏ជួយតិច និយាយ តែអត់ចាំបានលុយក្មួយទេសំខាន់អត់តែក្មួយសុខភាពល្អរកបានជួយក្រុមគ្រួសារគាត់ទៅព្រោះក្មួយក៏អឺក្មួយបង្កើតណាមួយអឺម៉ែវិញក៏បងខ្ញុំដែរអញ្ចឹងសំខាន់អត់ជួយគាត់ហ្នឹងហើយ នេះម៉ែ ចាំអីទេ នេះ សំខាន់ ម៉ែ អត់តែក្មួយមានសុខភាពល្អបានហើយអាអូខេ តែប៉ុណ្្នឹងទេ បាទ តែមិនស្អាតហើយផលទៅដូចដូចតែទៅមើលឲ្យបានក្មួយជួយពូខ្លះហ្នឹងឯង អត់ទេបើ អត់ទេ ក្មួយតែទៀតថាគាត់មានថាអើចង់ជូនពូ10រៀលព្រាចិត្តរបស់គាត់ទេ ចឹង អូខេ ឥឡូវចេះឥឡូវយើងបាន រឿងរបស់គាត់ទេ ហើយ បើគាត់ បាទ ជូនពូក៏ជូនមិនជូនរបស់គាត់ទេព្រោះពូមិនអត់ក៏មិនមានទេវាថាធម្មតា ឥឡូវសួរសួរប្អូនវិញបងប្អូនឥឡូវជូនពោចាយម៉ាត់នេះចាយ អើអើ ចាយយើងមើលជូនពោចាយម៉ាត់មក ចេះហ៎ លឿនណាស់ អូយអត់បា អើមិនជូនពោចាយម៉ាត់លឿនណាស់ វាកូន អត់ទេ ចាយទៅក្រៅហ៎ ជូនពូឲ្យ ចាយចង់បានពាក្យជូនពោពីបងប្អូនជុំវិញហ៎កូន កូនងើប ឲ្យបងសុខសប្បាយ បន្តិចមក អាសាវាយងាប់ឡើងើប ឥឡូវចេះបងប្អូនឥឡូវបងប្អូនខ្ញុំវាអៀនឥឡូវខ្ញុំសួរអាបងវិញអាបងប្រហែលជាអៀនទៀតកោភួយកោភួយបាត់ហើយបងប្អូនអើយកោភួយបាត់ហើយគូភួយបាត់ហើយម៉ែខ្ញុំនេះចប់ហ្មងងាកតើក្លៀក ឲ្យទៅបងទៅ តើក្លៀកពុកខ្ញុំឲ្យមើលទៅ ចាប់ហើយអាការឲ្យកូនចៅឡើងទៅសុខមូលក៏ទៅមើលម៉ែម៉ែធ្វើងើបសិន យ៉ាងជូន អឺ បង អត់កើតទេដល់ពេលអញ្ចឹង សុខសប្បាយរស់ស៊ីមានបាន ចាប់ហើយបងប្អូន នេះ ម្ដាយខ្ញុំគាត់ទៀន អត់មែន បាទបងស៊ូស៊ូមួយមើល អាសា ស៊ូមួយមើល អាសាកិច្ចណា ថតទេតាមកជូនពរបង តែឥឡូវអាអា ណាជូន ឥឡូវ បងសុខសប្បាយ ឥឡូវជូនពរនេះ លើកូន នេះជូនពរម្ចាស់គេនេះបងហ៎កូនបងហៅជូនពរ ថតទៅមកអត់ ហើយបើមិនថតកូនអូទៅបាត់ហើយកូនអើយទៅហើយអូស្រាយទៀតកូនណាយកូនចាហើយហើយបើម្ដាយខ្ញុំនឹងដេកតែអាសាយទេ Sorry sorry នឹងការដូចថងឈួយឈួយអញ្ចឹងដូចដូចនៅមិនតាន់ស្អុយទេនៅឆាតនៅឆ្អាបតាម៉ែម៉ែនិយាយទីម៉ែអានេះនៅពលាមផ្សេងទៀតម៉ែឥឡូវខ្ញុំជួយម៉ែលេងលេង និយាយធ្វើម៉េច ជូនពរកូនឲ្យសុខសប្បាយហ្នឹង និយាយមកអានេះវីដេអូក្រៅលៀនឆាច បានណាអាគេបាញ់វាបានហើយ ទៅយ៉ាអត់កនពី អញនិយាយទៅទៅ ម៉ាត់យ៉ាងខ្លីទេទៅយ៉ាងអត់ត្រង់ អញនិយាយធ្វើម៉េចអញថាជូនពរកូនតូនណាកន្លែងណាសុខសប្បាយមានគេអាណិតគេសូអញ្ចឹងណាបានហើយ អីទៀត អីទៀតប៉ុណ្ណឹង បងប្អូនអើយម្ដាយខ្ញុំក៏មិនសូវចេះនិយាយនេះ